បាទសូមគោរពជំរាបសួរទៅដល់ជនរួមជាតិក៏ដូចជាប្រិយមិត្តក្នុងនិងក្រៅប្រទេសសូមគោរពជំរាបសួរលោកយាយលោកតាពុកម៉ែពូមីងបងប្អូននៅសហគមន៍ខ្មែរនៅទីក្រុង Long Beach រដ្ឋ California បាទសូមអធិស្ឋានថ្ងៃនេះដោយសារយើងមានការរ៉ាត់អួលខាងផ្នែកបច្ចេកទេសធ្វើឲ្យយើងមានការយឺតយ៉ាវក្នុងការផ្សាយកម្មវិធីវេទិកាដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California ដែលជាកម្មវិធី Reading Club បាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺយើងអានសៀវភៅដែលមានចំណងជើងថាជាភាសាខ្មែរយើងមានសៀវភៅជាភាសាខ្មែរគឺរដូវអត់អាហារបាទហើយនៅក្នុងនោះដែរយើងមានជា English version ជាភាសាអង់គ្លេសគឺ Stirring Season បាទអញ្ចឹងរហូតមកដល់ពេលនេះយើងអានសៀវភៅទាំងពីរក្បាលនេះទាំងខ្មែរនិងអង់គ្លេសមកដល់ជំពូកទី9បាទហើយនៅក្នុងនោះដែរយើងបានធ្វើកម្មវិធីនេះបាន15លើកហើយបាទអញ្ចឹងនៅក្នុងនោះយើងមាន2ក្រុមអ្នកអានជាភាសាខ្មែរនិងក្រុមអ្នកអានជាភាសាអង់គ្លេសដោយសារសៀវភៅនេះមានជាភាសាខ្មែរផងនិងជាភាសាអង់គ្លេសផងបាទហើយសម្រាប់ក្រុមជាភាសាអង់គ្លេសទី1មាន Kerry Chhay បាទជំរាបសួរ Kerry Chhayជម្រាបសួរអ្នកគ្នាបាទហើយក្រុមភាសាអង់គ្លេសអ្នកទី2គឺលោកគ្រូវិទ្យបាទជំរាបសួរលោកគ្រូវិទ្យជំរាបសួរ Hello everybody បាទហើយខ្ញុំនឹងចូលរួមអានជាភាសាខ្មែរនៅក្នុងក្រុមភាសាខ្មែរបាទក្រុមភាសាខ្មែរមានខ្ញុំបាទជាមួយនឹងលោកគ្រូ Derrick ជំរាបសួរលោកគ្រូ Derrick ជំរាបសួរបាទហើយកម្មវិធីរបស់យើងតែងតែមានអ្នកនិពន្ធអញ្ជើញចូលរួមដើម្បីតឹងរង់ចាំការឆ្លើយតបនិងបកស្រាយនៅសំណួរចម្ងល់ផ្សេងៗពីសមាជិកក្រុមអ្នកអានហើយយើងក៏សូមស្វាគមន៍បើសិនប្រិយមិត្តអ្នកទស្សនាកម្មវិធីរបស់យើងលោកមានចម្ងល់ចង់សួរឬក៏មានអ្វីដើម្បីចង់ផ្ញើជាសារជូនទៅកាន់អ្នកនិពន្ធផ្ទាល់សូមមេត្តាដាក់សារនៅក្នុង page របស់យើងមកយើងនឹងយកអ្វីដែលជាសារឬក៏ជាសំណួរឬក៏ចម្ងល់ផ្សេងៗហ្នឹងជូនលោកពូវិជ្ជបណ្ឌិតសៀងសេងដែលជាអ្នកនិពន្ធសៀវភៅនេះតែម្ដងបាទហើយសូមជម្រាបសួរលោកពូវិជ្ជបណ្ឌិតសៀងសេងបាទលោកពូអាំញឺតបាទបាទជំរាបសួរម្ដងទៀតបាទយើងទាំងអស់ផងបាទអញ្ចឹងយើងពិតជាមានមោទនភាពមានសេចក្តីសោមនស្សរីករាយណាស់ដែលយើងមកអានរួមគ្នាអានទាំងក្រុមភាសាខ្មែរនិងក្រុមភាសាអង់គ្លេសរួមទាំងអ្នកនិពន្ធផ្ទាល់មកដល់ពេលនេះបាន15លើកមកហើយបាទហើយសៀវភៅនេះក៏កាន់គៀកចូលទៅទីបញ្ចប់ហើយដែរបាទអញ្ចឹងដោយសារជំពូកទី9រៀងវែងបន្តិចអញ្ចឹងយើងនឹងកាត់ជា2កង់អញ្ចឹងយើងអានពាក់កណ្ដាលសម្រាប់ពេលនេះហើយនឹងសប្តាហ៍ក្រោយយើងនឹងអានបញ្ចប់ពាក់កណ្ដាលទៀតបាទអញ្ចឹងសូមអញ្ជើញក្រុមភាសាខ្មែរលោកគ្រូ Derrick សូមចាប់ដើមអានមុនហើយបន្តមកយើងទុកជូនក្រុមភាសាអង់គ្លេសបាទអញ្ចឹងសូមអញ្ជើញលោកគ្រូ Derrick បាទលោកគ្រូ Derrick សូមអាំញឺតផងលោកគ្រូ Derrick បាទយើងខ្ញុំយប់នេះចាប់ផ្ដើមអានចំពុកទី9នៅទំព័រ161ថ្ងៃមួយពេលខ្ញុំកំពុងធ្វើការជាមួយបងវិជ្ជបណ្ឌិតកាន់តិស្រេងមានប្អូនប្រុសជំទង់ម្នាក់មកសុំថ្នាំសាសពីខ្ញុំប្អូនប្រុសនេះមិនមានជំងឺអ្វីទេប៉ុន្តែវាត្រូវការថ្នាំសាសយកទៅឲ្យបងប្អូនវាខ្ញុំប្រាប់ប្អូនប្រុសនេះថាខ្ញុំមិនអាចឲ្យថ្នាំទៅវាលើសពីចំនួន3ថ្ងៃបានទេទៅតាមប័ណ្ណបញ្ជាពីអ្នកគ្រប់គ្រងថ្នាក់លើប៉ុន្តែបើវាត្រឡប់មកជួបខ្ញុំក្នុងពេល3ថ្ងៃទៀតខ្ញុំនឹងឲ្យវាថែមទៀតប្អូនប្រុសនេះខ្ញុំហៅវាថាអាអូនឆ្លើយមកវិញថាវាមិនអាចត្រឡប់មកវិញក្នុងពេល3ថ្ងៃខាងមុខនេះបានទេពីព្រោះវាត្រូវចេញដំណើរទៅព្រំប្រទល់ដែរខ្មែរថៃហើយទាល់តែជាង1ខែទៀតទើបអាចត្រឡប់មកវិញបានខ្ញុំសួរអាអូនពីការធ្វើដំណើរនេះតើវាធ្វើដំណើរតាមទៅព្រំប្រទល់តាមរបៀបណាវាថាវានឹងធ្វើដំណើរតាមកង់ខ្ញុំមានការចាប់អារម្មណ៍ភ្លាមក្នុងរឿងនេះនៅពេលជាមួយគ្នានោះដែរខ្ញុំបានឮសូរដំណឹងផ្សេងទៀតដែលនាំឲ្យខ្ញុំគិតមិនឈប់នៅពេលនោះ
មានចលនានយោបាយជាច្រើនក្រុមដែលកំពុងចាប់លូតលាស់នៅតាមទីក្រុងភ្នំពេញគេថាមានមនុស្សមួយក្រុមនៅផ្ដុំគីឡូលេខ 6 កំពុងបង្រួបបង្រួមគ្នាបង្កចលនាមួយដើម្បីបណ្ដេញរដ្ឋាភិបាលខ្មែរបច្ចុប្បន្នដែលជារដ្ឋាភិបាលលើកបន្ទុកដោយប្រទេសវៀតណាមគេថាចលនាដូចគ្នានេះនៅតាមព្រំដែនខ្មែរថៃឈ្មោះជំរំ007មានកម្លាំងខ្លាំងជាងនេះទៅទៀតខ្ញុំស្គាល់អតីតនិស្សិតពេទ្យម្នាក់ឈ្មោះពុកសារ៉ាដាដែលជាមិត្តរួមថ្នាក់របស់ពូស៊ីណាក់ហេដែលឥឡូវនេះបានធ្វើជានាយទាហានជាន់ខ្ពស់នៅក្នុងជំរំ007ខ្ញុំធ្លាប់ជួយធ្វើការវេកាត់ជាមួយបងសារ៉ាដានៅមន្ទីរពេទ្យព្រះមុនីវង្សមុនពេលស្រុកធ្លាក់បងសារ៉ាដាបានចូលរួមជាមួយគណៈបកប្រឆាំងរណសេរជាតិរំដោះប្រជាពលរដ្ឋខ្មែរហៅគាត់ថារោជោរោបខគ្រប់គ្រងជំរំ007នៅពេលនោះមុនពេលនោះបន្តិចដែលជាមិត្តរួមថ្នាក់នឹងខ្ញុំបានចាក់ចេញទៅព្រំប្រទល់ដែនខ្មែរថៃរួចទៅហើយដែលមានប្អូនប្រុស2នាក់ដែលរស់នៅក្នុងប្រទេសបារាំងម្ដាយដេតនៅសល់ទ្រព្យសម្បត្តិដែលអាចជួយផ្គត់ផ្គង់ក្រុមគ្រួសារគាត់ឲ្យធ្វើដំណើរទៅព្រំប្រទល់ដែនតាមឡានកាមីយ៉ុងពលតារាដែលជាមិត្តរួមថ្នាក់នឹងខ្ញុំដែរក្រោយមកបានរៀបការជាមួយដេតនិងប្អូនស្រីគាត់ឈ្មោះគុណក៏បានចេញទៅជាមួយគ្នាដែរនៅពេលនោះខ្ញុំគ្មានគំនិតចង់ចេញពីស្រុកខ្មែរទេខ្ញុំគ្មានស្គាល់នរណាសោះនៅស្រុកក្រៅនៅក្រៅស្រុកហើយខ្ញុំក៏គ្មានលុយកាក់ដែរប៉ុន្តែឥឡូវនេះមានប្អូនប្រុសនេះជាអ្នកនាំឲ្យខ្ញុំចេញដោយមិនយកលុយពេលប្អូនប្រាប់ខ្ញុំពីការធ្វើដំណើរនេះខ្ញុំមានការចាប់អារម្មណ៍ច្រើនជាងធម្មតាតែខ្ញុំសម្រេចចិត្តថានឹងចាក់ចេញពីប្រទេសខ្មែរដឹងថារបបគ្រប់គ្រងបច្ចុប្បន្នមានទំនាក់ទំនងជាមួយប្រទេសវៀតណាមខ្ញុំមានមូលហេតុត្រឹមត្រូវថាគួរចាក់ចេញពីប្រទេសយើងក្រៅពីដេតនិងពលតារាខ្ញុំមានមិត្ត2នាក់ទៀតងាងសុងនិងញៀនចំណាំក៏បានចាក់ចេញពីភ្នំពេញទៅកាន់ព្រំប្រទល់ហើយដែរពេលនោះខ្ញុំមានជំនឿថាជាទីបញ្ចប់ចលនាតស៊ូច្រើននៅតាមព្រំដែនពិតជាមានជ័យជំនះទៅលើរដ្ឋាភិបាលបច្ចុប្បន្នមិនខានហើយមានរឿងមួយទៀតដែលធ្វើឲ្យខ្ញុំសញ្ជឹងគិតគួរឲ្យរឹតតែមកថែមទៀតមានដំណឹងមួយថាគេប្រហែលជានឹងតម្រូវឲ្យយើងដែលជាពេទ្យបច្ចុប្បន្នទៅបញ្ចប់ការសិក្សានៅប្រទេសវៀតណាមឬប្រទេសរុស្ស៊ីខ្ញុំមានគោលបំណងនឹងធ្វើការសិក្សាខាងវិជ្ជាពេទ្យជាបន្ថែមមែនពិតប៉ុន្តែពេលឮថាគេមានគំនិតនឹងបញ្ជូននិស្សិតយើងទៅប្រទេសរុស្ស៊ីខ្ញុំមានការព្រួយបារម្ភយ៉ាងខ្លាំងជាពិសេសខ្ញុំគ្មានគំនិតចង់ទៅប្រទេសវៀតណាមទេខ្ញុំទើបតែកិច្ចផុតពីចលនាកុម្មុយនីសមួយនៅពេលថ្មីនេះដូច្នេះខ្ញុំគ្មានគំនិតចង់ចូលទៅក្នុងរបបកុម្មុយនីសមួយទៀតទេជាមួយគ្នានោះដែរខ្ញុំមានការមិនសប្បាយចិត្តដែលធ្វើការនៅក្រោមបង្គាប់របស់អ្នកគ្រប់គ្រងម្នាក់ដែលគ្មានប័ណ្ណពិសោធន៍ខាងវិជ្ជាពេទ្យប៉ុន្តែបែរជាត្រូវបានចាត់តាំងឲ្យធ្វើជាអ្នកទទួលខុសត្រូវក្នុងក្របខ័ណ្ឌពេទ្យទៅវិញពេលបានរួចជីវិតពីការសម្លាប់រង្គាលខ្ញុំមានជំនឿដ៏មោះមុតថាខ្ញុំអាចប្រជុំមុខតទល់នឹងអ្វីបានទាំងអស់នេះគឺផ្ទុយស្រឡះនឹងគំនិតខ្ញុំពីមុនពេលដែលត្រូវគេបង្ខំឲ្យធ្វើការនៅក្នុងសម័យបដិវត្តន៍នៅពេលជាប់ក្នុងរដូវអត់អាហារខ្ញុំជាមនុស្ស
ដាក់ខ្លួនខ្ញុំលេងចង់មានបំណងប្រកបកិច្ចការណាដែលបង្ខំឲ្យខ្ញុំឲ្យប្រឹងប្រែងហួសហេតុពេកទៀតហើយខ្ញុំនឹកឃើញពេលខ្ញុំកំពុងរងគ្រោះដោយសារការអត់អាហារខ្ញុំប្រាប់ខ្លួនឯងថាពេលស្រុកមានសន្តិភាពឡើងវិញខ្ញុំនឹងស្វែងរកទីកន្លែងតូចល្មមនៅក្នុងទីជនបទណាមួយសម្រាប់ជីវិតរស់នៅរួចខ្ញុំនឹងសង់ខ្ទមតូចមួយហើយនឹងដាំដំឡូងឈើផ្គត់ជំវិញផ្ទះផ្គត់ជំវិញខ្ទមខ្ញុំដើម្បីកុំឲ្យខ្ញុំបានជួបការអត់ឃ្លានបែបនេះតទៅទៀតជីវិតខ្ញុំនៅពេលនេះពិតជាពេញលេញលេងខ្វល់ខ្វាយនឹងអ្វីទាំងអស់ក្នុងโลกខ្ញុំនៅចាំបានថាពេលទូរភឹកធ្លាក់ចុះដល់កម្រិតក្នុងរដូវអត់អាហារដំឡូងឈើឬក៏បាយមួយម៉ាត់ក្នុងមាត់មានជីជាតិសែនផ្អែមឆ្ងាញ់បើខ្ញុំមានដំឡូងឈើខ្ញុំលេងត្រូវការអ្វីទាំងអស់គឺជាអារម្មណ៍ដ៏មានប្រសិទ្ធភាពយ៉ាងខ្លាំងនៅពេលនោះហើយខ្ញុំនឹកថាខ្ញុំនឹងចង់ចាំជាប់ជានិច្ចនៅគោលបំណងនេះដរាបណាខ្ញុំនៅមានជីវិតរស់នៅប៉ុន្តែគំនិតនេះមិនបានស្ថិតស្ថេរនៅក្នុងអារម្មណ៍ខ្ញុំយូរឡើយខ្ញុំជាមនុស្សម្នាក់ពុតដែលនៅរស់ក្នុងចំណោមគ្រួសារខ្ញុំទាំង24នាក់សមាជិកគ្រួសារខ្ញុំទាំងអស់បានស្លាប់ឪពុកម្ដាយខ្ញុំប្អូនស្រីខ្ញុំទាំង4នាក់គ្រួសារប្អូនស្រីខ្ញុំជីតានិងជីដូនខ្ញុំប្អូនប្រុសនិងប្អូនស្រីម្ដាយខ្ញុំពូខ្ញុំនិងគ្រួសារគាត់ខ្ញុំចេញពីវាលពេជ្ជឃាតម្នាក់ឯងគាត់មកទល់នឹងពេលនេះខ្ញុំបានបាត់បង់សមាជិកទាំងអស់ក្នុងគ្រួសារខ្ញុំនេះរាប់ទាំងប្អូនស្រីពៅសំអាងផងដែរអ្វីដែលខ្ញុំបានសម្រេចចិត្តវាទាក់ទងទៅតែនឹងខ្ញុំម្នាក់គាត់ខ្ញុំគ្មានអ្វីទៀតនឹងខាត់បងឡើយប៉ុន្តែឥឡូវនេះខ្ញុំមានស្រីនៅជាមួយខ្ញុំរស់ក្នុងជីវិតកំសត់ឯកាអស់ពេលមួយរយៈពេលមកហើយឥឡូវនេះខ្ញុំមានមនុស្សម្នាក់ដែលយកចិត្តទុកដាក់នឹងខ្ញុំយ៉ាងជ្រាលជ្រៅមានស្រីនៅចិត្តខ្ញុំគ្រប់ពេលធ្វើឲ្យខ្ញុំសែនបកក្តៅប៉ុន្តែនេះមិនមែនដោយគ្មានកម្រៃទេបើសិនជាស្រីមានបំណងចង់ចេញនិងភ្ជាប់ជីវិតជាមួយខ្ញុំត្រូវតែហ៊ានទទួលថែរក្សានិងការពារស្រីឲ្យអស់ពីសមត្ថភាពដែលខ្ញុំមានពេលនោះដោយមិនបានគិតជាថ្មីម្ដងទៀតខ្ញុំប្រាប់ទៅស្រីថាខ្ញុំបានសម្រេចចិត្តរួចហើយថានឹងធ្វើដំណើរទៅព្រំប្រទល់ខ្ញុំប្រាប់ស្រីថាខ្ញុំស្វែងរកជីវិតដែលប្រសើរជាងជីវិតសពថ្ងៃហើយបើស្រីសុខចិត្តទៅតាមខ្ញុំស្រីអាចចូលរួមជាមួយខ្ញុំបានខ្ញុំប្រកាសជាត្រូវខ្ញុំប្រាប់ទៅស្រីម្ដងទៀតទីណាដែលខ្ញុំទៅខ្ញុំពិតជាមិនស្លាប់ទេខ្ញុំបញ្ជាក់ជាបន្ថែមទៅស្រីឆ្លើយមកវិញថាស្រីបដិញ្ញារួមសុខរួមស្លាប់ជាមួយខ្ញុំថ្ងៃបន្ទាប់មកខ្ញុំខ្ចីម៉ូតូមិត្តខ្ញុំម្នាក់ដែលធ្លាប់ស្គាល់គ្នានៅក្នុងមន្ទីរពេទ្យបើកដុកស្រីទៅព្រៃភ្នៅដើម្បីទៅសុំការអនុញ្ញាតឪពុកម្ដាយស្រីជាមុនសិនខ្ញុំអង្គុយលើម៉ូតូនៅកែមថ្នល់ផ្សារព្រែកភ្នៅដោយមិនបានឆ្លងព្រែកទឹកត្រៃម្ខាងទៀតជាមួយស្រីទេធ្វើរបៀបនេះស្រីអាចនិយាយជាមួយម្ដាយនាងបានយ៉ាងស្ងប់ស្ងាត់នាងអ្នកដែលសំខាន់ជាងគេក្នុងការសម្រេចចិត្តគឺពិតជាម្ដាយរបស់នាងស្ត្រីជំទង់ចំនួននោះមិននិយាយច្រើនទេអំពីអ្វីដែលទាក់ទងទៅនឹងសេចក្តីស្នេហានៅក្នុងវប្បធម៌ប្រទេសខ្មែរយើងអ្វីជាច្រើនលាក់ទុកដោយមិននិយាយជាទូទៅម្ដាយជាអ្នកទុកដាក់កូនស្រីបើម្ដាយស្រីមិនអនុញ្ញាតឲ្យទេ
ស្រីពិតជាគ្មានសំណាងនឹងបានចេញមកជាមួយខ្ញុំទេនៅទីបំផុតពេលស្រីឆ្លងព្រែកមកជួបខ្ញុំវិញស្រីប្រាប់ខ្ញុំថាបានទទួលការអនុញ្ញាតពីម្ដាយនាងហើយម្ដាយស្រីបានទាំងជូនពរយើងឲ្យមានសំណាងល្អហើយមិនតែប៉ុណ្ណោះថែមទាំងឲ្យខ្សែកមាសមួយខ្សែដែលមានបន្តោងព្រះមកយើងទៀតផងខ្ញុំសែនសប្បាយចិត្តប៉ុន្តែមិនជាភ្ញាក់ផ្អើលប្រមាណទេពីព្រោះរហូតមកដល់ពេលនេះខ្ញុំជឿជាក់យ៉ាងច្បាស់ថាម្ដាយស្រីមានការទុកចិត្តមកលើខ្ញុំរួចមកហើយនៅក្នុងរយៈពេលប៉ុន្មានអាទិត្យចុងក្រោយនេះពេលបានធ្វើការនៅក្បែរគាត់ខ្ញុំចាប់ផ្ដើមស្គាល់គ្រួសារគាត់យ៉ាងច្បាស់លាស់តាមរយៈទំនាក់ទំនងដែលស្រីនិងឪពុកម្ដាយនាងមានចំពោះខ្ញុំយើងជិះម៉ូតូត្រឡប់មកភ្នំពេញវិញនៅថ្ងៃដដែលយ៉ាងសែនរីករាយសឹងផាន់ភាំងស្មារតីបន្ទាប់មកខ្ញុំទៅជួបនីងសុគឹមហើយជម្រាបគាត់ពីគម្រោងការខ្ញុំយើងជ្រើសយកថ្ងៃអាទិត្យទី18ខែវិច្ឆិកាឆ្នាំ1979សម្រាប់ជាថ្ងៃចេញដំណើរពីព្រោះវាចំនឹងថ្ងៃដែលគេតម្រូវឲ្យបុគ្គលិកពេទ្យទាំងអស់ទៅទស្សនាទួលស្លែងជាអតីតវិទ្យាល័យមួយដែលត្រូវបានខ្មែរក្រហមយកទៅធ្វើជាមន្ទីរធ្វើទារុណកម្មខ្ញុំសរសេរលិខិតคล้ายៗមួយដោយបញ្ជាក់ថាស្រីដែលអ្នកជំងឺត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យ7មករាត្រឡប់ទៅស្រុកកំណើតខ្លួនវិញនៅភូមិស្វាយប៉ោខេត្តបាត់ដំបងគេបើកសិទ្ធិឲ្យខ្ញុំប្រើប្រាស់លិខិតពេទ្យពីព្រោះខ្ញុំជាគ្រូពេទ្យដូច្នេះមិនជាការពិបាកទេក្នុងការរកលិខិតបែបនេះមកប្រើនេះបើមិនមែនជាលើកទី1ទេដែលខ្ញុំបានសរសេរលិខិតคล้ายៗពេលរស់នៅក្នុងរបបប៉ុលពតខ្ញុំបានផ្លាយសម្បត្តិមួយបញ្ជូនខ្លួនឯងឲ្យចូលទៅសម្រាប់ក្នុងមន្ទីរពេទ្យដែរដើម្បីជៀសវាងពលកម្មធ្ងន់ធ្ងរនៅក្នុងភូមិមានភាសិតមួយបានចែងថាផ្លូវវែកកុំបោះបង់ផ្លូវណាត្រង់គុំដើរហោះនៅពេលនោះជ្រើសរើសយកផ្លូវវែកមកដើរបានជួយជីវិតខ្ញុំនៅលើលិខិតអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យខ្ញុំសរសេរឈ្មោះប្អូនស្រីខ្ញុំសំអាងជំនួសស្រីខ្ញុំចុះហត្ថលេខាជាអក្សរកាឬខេនៅខាងដើមជាតំណាងឈ្មោះមិត្តខ្ញុំគួយយូដេដែលបានចេញពីភ្នំពេញប៉ុន្មានអាទិត្យមុននេះខ្ញុំរើសយកថ្ងៃផុតកំណត់មួយអាទិត្យក្រោយពីថ្ងៃចេញដំណើរពីព្រោះខ្លាយក្រៃមានអ្វីដែលអាចរារាំងដំណើរយើងលោកគ្រូបន្តបាទសូមអរគុណច្រើនលោកគ្រូ Derrick យើងមិនមានអ្វីដ៏ច្រើនសល់លើសលុបដែលត្រូវធ្វើទេក្នុងការរៀបចំចេញដំណើរយើងមានរបស់របរតែបន្តិចបន្តួចប៉ុណ្ណោះនៅថ្ងៃមុននឹងយើងចេញដំណើរខ្ញុំជម្រាបលាមីងសុកគឹមគាត់ជូនពរយើងឲ្យមានសំណាងល្អហើយបែរបន់ឲ្យយើងកុំឲ្យមានគ្រោះថ្នាក់តាមផ្លូវដំណឹងថាមីងសុកគឹមនៅមានជីវិតនៅឡើយបានផ្ដល់ឲ្យខ្ញុំនៅសេចក្តីរំភើបរីករាយយ៉ាងខ្លាំងខ្ញុំបានជួបគាត់និងរស់នៅជាមួយគាត់យ៉ាងតិចក៏ជិត2ខែដែរហើយឥឡូវនេះខ្ញុំបែរជាសម្រេចចិត្តចេញចោលគាត់វិញបញ្ហានេះធ្វើឲ្យខ្ញុំសែនព្រួយប៉ុន្តែដោយគាត់ជាមនុស្សចិត្តធម៌និងស្រឡាញ់រាប់អានខ្ញុំអស់ពីចិត្តគាត់យល់ថាបំណងខ្ញុំវាសមហេតុសមផលដែរគាត់ក៏ធ្លាប់មានការព្រួយបារម្ភដូចខ្ញុំដែរហើយថែមទាំងរារាំងខ្ញុំកុំឲ្យស្វះស្វែងរកការងារធ្វើជាមួយរដ្ឋាភិបាលថ្មីលឿនពេកពេលខ្ញុំមកជួបគាត់ជាដំបូងគាត់ក៏នឹកស្ដាយណាស់ដែរដឹងថាយើងមិនបានរស់នៅជាមួយគ្នាទៀតការចេញដំណើររបស់ខ្ញុំធ្វើឲ្យយើងទាំងពីរនាក់ពិបាកចិត្តដូចគ្នាគាត់បានចំណាយប្រាក់ដ៏ច្រើនក្នុងការទិញកង់ថ្មីមួយសម្រាប់ឲ្យស្រីនិងខ្ញុំធ្វើដំណើរខោអាវខ្លះតែគាត់ទៅនឹងឲ្យគេកាត់ឲ្យខ្ញុំនៅថ្មីនៅឡើយ
ហើយខ្លះទៀតខ្ញុំមិនទាន់ទាំងបានប្រើនៅឡើយផងខ្ញុំឲ្យខោអាវថ្មីនេះទៅអាទូចប៉ុន្មានថ្ងៃមុនខ្ញុំចេញដំណើរនៅតាមលិខិតអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យខ្ញុំខ្លែងថាស្រីនិងខ្ញុំត្រូវត្រឡប់មកទៅស្រុកកំណើតវិញនៅបាត់ដំបងដូច្នេះការយកសម្លៀកបំពាក់ថ្មីតាមខ្លួនវាពិតជាមិនទំនងទេខ្ញុំមិនបានប្រាប់អ្នកណាផ្សេងទៀតពីគម្រោងនេះឡើយគ្មានអ្នកណាម្នាក់ដែលរស់នៅក្នុងផ្ទះរួមនេះដឹងថាខ្ញុំបានរៀបចំចេញដំណើរទេទាំងបងវិជ្ជបណ្ឌិតតាន់កិតស្រេងតាន់ទឹកស្រេងដែលធ្វើការជាមួយខ្ញុំក៏មិនបានដឹងផងនៅយប់មុនពេលដែលយើងចេញដំណើរខ្ញុំគេមិនសូវលក់ទេខ្ញុំគិតពីភាពមិនទៀងទាត់និងភាពអាចមានគ្រោះថ្នាក់នៃដំណើរដែលយើងនឹងចាប់ផ្ដើមធ្វើនៅថ្ងៃស្អែកយើងគ្មានលុយកាក់អ្វីសោះរបស់តែមួយគត់របស់យើងដែលមានតម្លៃគឺខ្សែកមាសនិងបន្តោងព្រះដែលម្ដាយស្រីបានឲ្យមកយើងមិនទាន់ទាំងបានគេងលក់ស្រួលបួលផងព្រឹកព្រលឹមបានចូលមកដល់រួចទៅហើយស្រីនិងខ្ញុំភ្ញាក់ពីព្រលឹមស្រាងខ្ញុំប្រាប់អូនឲ្យជួយយើងនៅភ្លើងស្តុបក្បែរពេទ្យចិននៅមិនឆ្ងាយប៉ុន្មានពីផ្ទះយើងទេគឺដើរប្រហែលជា5នាទីប៉ុណ្ណោះទៅដល់ហើយខ្ញុំមិនចង់ជួបមុខនៅមុខផ្ទះទេពីព្រោះបានលាក់មិនឲ្យអ្នកឯទៀតដឹងអំពីការចេញដំណើរនេះស្រីនិងខ្ញុំដើរទៅដល់ស្តុបភ្លើងកាច់ជ្រុងពេទ្យចិននៅម៉ោង5ភ្លឺពេលទៅដល់ភ្លើងស្តុបខ្ញុំមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយឃើញតាសាន់ឈរនៅក្បែរអូននេះគឺតាសាន់ដែលមានដើមកំណើតមកពីប្រទេសប៉ាគីស្ថានជាជាងធ្វើនិរការជាតាអារ៉ាប់ដែលខ្ញុំបានចេញទៅទិសខាងលិចជាមួយពេលចេញរួចពីខ្មែរក្រហមភ្លាមនេះពិតជាចៃដន្យមែនខ្ញុំសឹងមិនជឿភ្នែកខ្លួនឯងគឺនៅពេលនោះហើយដែលតាសាន់ប្រាប់ខ្ញុំថាបន្ទាប់ពីយើងបានបែកគ្នាតាមផ្លូវជាតិលេខ5មកគាត់បន្តដំណើរទៅប្រទេសថៃគាត់បានទៅដល់ប្រទេសថៃដោយបំណងមែនប៉ុន្តែត្រូវអាជ្ញាធរថៃបណ្តេញឲ្យត្រឡប់មកប្រទេសកម្ពុជាវិញគាត់ត្រូវឆ្លងកាត់ភ្នំដងរែកពេលនៅបច្ចុប្បន្ននេះត្រូវបានគេទទួលស្គាល់ថាជាតំបន់បានធ្វើឲ្យជនភៀសខ្លួនខ្មែរយើងរាប់ពាន់នាក់បាត់បង់ជីវិតដោយសារការអត់អាហារនិងការរងគ្រោះដើរជន់ក្របមីនដោយបានឮរឿងនេះខ្ញុំនឹកសរសើរសំណាងដោយមិនបានទៅជាមួយគាត់នៅពេលនោះប៉ុន្តែស្ថានភាពឥឡូវមានការខុសគ្នាស្រឡះនឹងពេលមុនខ្ញុំបានឮគេនិយាយថាមានជំរំភៀសខ្លួនជាច្រើននៅតាមព្រំប្រទល់ហើយជំរំខ្លះថែមទាំងស្ថិតនៅក្រោមការដឹកនាំរបស់អង្គការសហប្រជាជាតិសម្រាប់ជនភៀសខ្លួន UNHCR ទៀតផងខ្ញុំគិតថានេះជាឱកាសមួយដ៏ល្អដែលខ្ញុំអាចឆ្លងទៅដល់ជំរំជនភៀសខ្លួននៅប្រទេសថៃបានប៉ុន្តែប្រសិនបើខ្ញុំចេញមិនរួចខ្ញុំនឹងស្នាក់នៅតាមព្រំប្រទល់ជាមួយចលនាសេរីការដែលកំពុងតែធ្វើសកម្មភាពទាមទារយកប្រទេសយើងពីប្រទេសវៀតណាមមកវិញខ្ញុំអាចចូលរួមជាកម្លាំងនិងចូលរួមក្នុងការជួយប្រទេសយើងជាពិសេសហើយខ្ញុំអាចធ្វើការជាមួយបងពុកសារ៉ាដេក្នុងឋានៈជាគ្រូពេទ្យវះកាត់នៅថ្ងៃដែលយើងត្រូវចេញដំណើរទៅព្រំប្រទល់ប្រទេសខ្មែរថៃយើងមានកង់2គ្រឿងហើយមានគ្នា4នាក់ស្រីខ្ញុំតាសាន់និងប្អូនប្រុសឈ្មោះអូនដែលចេញតាមផ្លូវជាតិលេខ5ព្រំដែនខ្មែរថៃមានចម្ងាយជាង400គីឡូម៉ែត្រពីភ្នំពេញកង់ថ្មីដែលមីងសុកគឹមទិញឲ្យខ្ញុំមានចង្អើរនៅពីខាងក្រោយស្រីអង្គុយលើចង្អើរកង់ហើយយើងចាប់ដើមចេញដំណើរពីទីក្រុងភ្នំពេញនៅក្រោមមេឃដ៏ខៀវស្រឡះអាកាសធាតុរាងក្តៅល្មមខ្ញុំបត់លិខិតពេលคล้ายៗទុកក្នុងហោប៉ៅយ៉ាងត្រឹមត្រូវហើយធាក់កង់ចេញទាំងគ្មានអ្វីទាំងអស់លើកលែងតែសម្លៀកបំពាក់ដែលនៅជាប់នឹងខ្លួនកៅអៅមួយបន្លាស់ម្នាក់ក្នុងបង្វិចខ្សែកមួយខ្សែដែលម្ដាយស្រីបានឲ្យមកយើងហើយនឹងក្រមាម្នាក់មួយនេះគឺជាការចាប់ផ្ដើមនៃជីវិតថ្មីរបស់យើងទាំងពីរនៅប្រទេសកម្ពុជាយើងនាចំនួនឆ្នាំ1960និងឆ្នាំ1970មានចម្រៀងដែលពេញនិយមមួយបទច្រៀងដោយសូនប៉ាអេដែលមានចំណងជើងថា500ម៉ៃខ្ញុំចូលចិត្តស្ដាប់បទនេះណាស់វគ្គមួយនៃចម្រៀងនេះសរសេរថា Not a shirt on my
bag not a penny on my name ប្រែថាគ្មានអាវពាក់នៅលើខ្នងគ្មានលុយមួយកាក់នៅជាប់នឹងខ្លួននេះជាការពិតនៅពេលនោះខ្ញុំគ្មានលុយមួយកាក់មែនប៉ុន្តែការសម្រេចចិត្តនេះពិតជាការសម្រេចចិត្តជាចុងក្រោយបំផុតដែលខ្ញុំពិតជាមិនអាចប្រកែកមិនអាចកែប្រែបានខ្ញុំគ្មានការស្ទាក់ស្ទើរក្នុងចិត្តតតែសោះអូនធ្លាប់ធ្វើដំណើរចេញចូលតាមផ្លូវជាតិលេខ5នេះជាញឹកញាប់ពីដើមមកដូច្នេះវាស្គាល់កន្លែងដែលយើងអាចឈប់សម្រាកហើយស្គាល់កន្លែងណាដែលយើងអាចគេងតាមផ្លូវបានវាត្រៀមរួចជាស្រេចនៅឆ្នាំងបាយនិងអង្ករសម្រាប់ពួកយើងស្រស់ស្រូបតាមផ្លូវវាថាគោលបំណងយើងគឺធាក់កង់ប្រហែល100គីឡូម៉ែត្រក្នុងមួយថ្ងៃក្នុងគោលគំនិតថាយើងនឹងបានទៅដល់ទីរួមខេត្តថ្មីមួយមុនពេលយប់គំនិតយើងគឺធ្វើដំណើរតែពេលថ្ងៃទេដោយចាប់ផ្ដើមពីពេលព្រឹកព្រលឹមស្រាងយើងធាក់កង់តាមផ្លូវស្របទៅនឹងបឹងទន្លេសាបដែលជាខ្សែទឹកពណ៌លឿងនៅតាមខាងស្ដាំដៃយើងខ្ញុំមានការចុកចាប់ពេញខ្លួនពេលជិះកង់បានប្រហែល40គីឡូម៉ែត្រដំបូងខ្ញុំមិនដែលបានជិះកង់ឆ្ងាយរបៀបនេះទេពីដើមមកជើងខ្ញុំទាំងពីរឡើងរមូលសឹងតែទ្រាំលែងបានខ្ញុំបានសូមឲ្យស្រីជួយផ្លាស់ខ្ញុំម្ដងទៅពីរដងប៉ុន្តែស្រីមិនអាចធ្វើបានពីព្រោះគ្នាមានមាឌតូចនិងកម្លាំងខ្សោយជួនកាលយើងជួបកន្លែងគេឆែកឆេរតាមផ្លូវជាតិអ្នកត្រួតពិនិត្យតាមផ្លូវមិនបានសាកសួរយើងច្រើនទេ គេគ្រាន់តែសួរយើងថាតើយើងធ្វើដំណើរទៅណាដោយអូនធ្លាប់បានធ្វើដំណើរចុះឡើងតាមផ្លូវនេះជាច្រើនលើកមកហើយពីដើមមកវាជាអ្នកឆ្លើយតបទៅនឹងអ្នកយាមជំនួសយើងទាំងអស់គ្នាខ្ញុំមិនចាំបាច់ត្រូវបង្ហាញលិខិតពេទ្យផងពីព្រោះមើលទៅយើងហាក់ដូចជាអ្នកដំណើរពីទីក្រុងទៅជនបទមែនគោលដៅទី1របស់យើងគឺខេត្តកំពង់ឆ្នាំងដែលមានចម្ងាយប្រហែល90គីឡូម៉ែត្រពីទីក្រុងភ្នំពេញខេត្តនេះត្រូវបានគេស្គាល់ថាជាខេត្តល្បីល្បាញខាងផលិតក្អមដីឆ្នាំងដីចង្ក្រានដីក្រហមដែលមានមុំ3និងរាងទ្រវែងទៅក្រោយសម្រាប់ដុតអុសពីលើបានខ្ញុំមានការពិបាកជាខ្លាំងក្នុងការធាក់កង់នៅម្ដុំកំពង់ឆ្នាំងពីព្រោះផ្លូវចោតខ្ពស់ពេលឆ្លងកាត់ជួរភ្នំពិសេសខ្ញុំត្រូវដប់ស្រីពីក្រោយផងខ្ញុំចេញផុតពីការស្រេកឃ្លានមែនហើយប៉ុន្តែសាច់ដុំជើងខ្ញុំនៅមិនទាន់ខ្លាំងនៅឡើយសំណាងល្អដែរខ្ញុំបានតាសាន់ជួយខ្ញុំពេលខ្ញុំអស់កម្លាំងគាត់សុខចិត្តជួយធាក់កង់ឲ្យខ្ញុំហើយអូនជាអ្នកធាក់ដប់ស្រីជំនួសខ្ញុំវិញខ្ញុំបំភ្លេចគុណតាសាន់និងអូនទេដែលអនុញ្ញាតឲ្យខ្ញុំសម្រាកពេញពេលខ្ញុំអស់កម្លាំងជួនកាលខ្ញុំមានការព្រួយបារម្ភខ្លះដែរខ្លាចក្រែងមានការបែកកង់តាមផ្លូវប៉ុន្តែខ្ញុំគ្មានដឹកដល់ចង់បានកង់សើគួរឬសម្ភារៈសម្រាប់ប៉ះកង់តាមខ្លួនឡើយខ្ញុំគិតថាបើកង់បែកខ្ញុំគិតទៀតនៅពេលនោះជីវិតយើងទាំងអស់គ្នាជាជីវិតយ៉ាងសាមញ្ញមិនស្មុគស្មាញយើងមិនគិតពីអ្វីៗដែលនឹងអាចកើតមានឡើងនៅពេលខាងមុខយើងទេពីព្រោះធនធានយើងសែនខ្វះខាតខ្ញុំមានការដឹងគុណដល់មីងខ្ញុំយ៉ាងខ្លាំងដែលបានផ្ដល់កង់ឲ្យខ្ញុំជិះសម្រាប់ការធ្វើដំណើរនេះជីវិតយើងពេលនោះភាគច្រើនគឺរស់នៅក្នុងភាពក្រីក្រអ្វីដែលយើងមានយើងត្រូវតែខំរក្សាទុកបន្តសម្រាប់ប្រើនៅថ្ងៃមុខពីព្រោះយើងគ្មានធនធានក្នុងការទិញថ្មីបើយើងបាត់ស្បែកជើងផ្ទាត់យើងពិតជានឹងដើរជើងទទេយ៉ាងហោចណាស់ក៏មួយរយៈដែរបើចានយើងបែកបន្តិចបន្តួចយើងនៅបន្តប្រើចាននោះរហូតដល់បែកមែនតែនលែងប្រើកើតបើក្រមាយើងរហែកយើងប៉ះវាហើយបន្តប្រើក្រមានោះរហូតដល់ចាស់រហែកប៉ះលែងកើតនេះជាភាពរស់នៅរបស់ប្រជាជនយើងភាគច្រើនក្នុងបច្ចុប្បន្ននោះហើយដូច្នេះហើយទើបប្រជាជនខ្មែរយើងតែមានជំនឿទៅលើការបន់ស្រន់សឹងនៅគ្រប់កលៈទេសៈទាំងអស់តាំងពីកំណើតរបស់កូនងារហូតដល់ពេលប្រឡងពេលរកការងារធ្វើពេលផ្លាស់ប្ដូរទៅផ្ទះថ្មីពេលធ្វើដំណើរពេលធ្វើស្រែពេលមានជំងឺជាដើមប្រជាជនខ្មែរមានជំនឿទៅលើការបន់ស្រន់ពីព្រោះគេមិនអាចទីពឹងទៅលើអ្វីផ្សេងទៀតបាននៅកំពង់ឆ្នាំងយើងសម្រាប់បាទសំទោសឥឡូវក្រុមភាសាអង់គ្លេសបាទ
Chapter 9. One day while I was working in the clinic with Dr. Sreng, a young boy asked me for antibiotics. This boy wasn't sick himself, but he said he needed antibiotics for a relative. I told him I couldn't give him more than a 3-day supply, part of the hospital's manager's edict. All he needed to do was return in 3 days. I wouldn't give him more. The young boy, who I called Own, said he couldn't. He said he was leaving with another person coming Sunday for the Thai border. We'll be back for at least a month. I asked Owen about his trip. How would he travel to the border? He told me he'd be traveling by bicycle. I was very interested. His comment came on the top of other talk I've been hearing, and it set me to thinking. By this time, a number of small political movements were springing up on the outskirts of the capital, particularly at the village known as Kilometer 6, where people were talking of forming a political group to oust the Vietnamese prop government. Supposedly, this government movement was even stronger at a camp on the Thai-Cambodian border, known as Camp 007. I knew as a former medical student, Pok Saratat, my uncle Sine Heng's classmate, who was known to be a high-ranking officer at Camp 007. Both Pok Saratat and my uncle Sine Heng had joined the Cambodian military's medical corps years before, and that's how I knew him. I assisted Pok Saradat in a few surgeries when I volunteered at Moni Vong Hospital. As a medical student, Pok Saradat had joined an opposition political party, the Khmer People's National Liberation Front, the KPNLF, a political front organized by in opposition to the Vietnamese installed government in Phnom Penh, ran Camp 007. Earlier, my housemate friend Det had departed for the border. 2 of his brothers live in Paris. His mother still had assets enough to finance the travel to the border. They paid someone to help and went by truck. Bo Dara, another of my classmates, later married Det, and her sister Kun had gone with them. At the time, I had no intention of leaving Cambodia. I knew though one in outside world, and I have no money. But now here was someone, Owen, to guide me free of charge. So when Owen told me about the trip, I was more than a little interested. That same week, I decided, knowing that the current regime was associated with Vietnam, I reasoned it was better for me to leave the country. The other friends of mine, Gam Song and Yen Jam Nam, had already left Phnom Penh for the border. I strongly believe that in the end, the various Khmer movements along the border would triumph. And there was something else that gave me pause. I was told there was a possibility that we, as healthcare practitioners, would be sent to Vietnam and Russia to complete our medical training. I was hungry to further my medical training, but the idea of going to Russia distressed me, and I certainly did not want to go to Vietnam. I just narrowly escaped one communist movement. I wanted to avoid communist regimes altogether. 2, I was unhappy working under a hospital manager who, though she had no medical training, was responsible for all the medical policies. I left the killing field alive. I was quite sure I would survive anything. This was different from how I felt when I labored in the killing fields. During the starving season, I was very humble. Challenging work meant nothing to me. I remember when I was starving, I told myself that when peace returned, I looked for a small place to stay out on the farm. I built a small hut and plant potatoes around the house so I would never starve. My life would be complete. As a city dweller, a medical student, I never had such thoughts. I remember when the starving season reached a peak, how just a small bite of potato or rice would taste so sweet. If I had potatoes, I didn't need anything else. It was quite a powerful feeling at the time, and I thought I would stick to this plan for as long as I lived. But the thought didn't last. Of my family of 24 persons, I was the sole survivor.
Everyone in my family died. My parents, my 5 sisters, my grandparents, my mother's siblings, my uncle's family, and my sister's family. I left the killing fields alone. I was certain now that I lost every member of my family, including Samang. Whatever reason I made, it affected just me. I had nothing to lose, but now there was Srey. I lived a lonely life for quite some time, and now I had someone to care deeply for me. To have Srey next to me at all times was wonderful. But there was a cost. If she was to go with me, join her life to mine, then I had to take good care of her and protect her as best I could. Again, without a second thought, I told my girlfriend, Srey, that I was ready to make a try for the border. I told her I was looking for a better life and she could join me. I had to go, I said. I told her whenever I went, I would survive. Srey said she was determined to be with me for better or worse. The next day, I borrowed a scooter from my friend at the hospital and drove straight to Pragnov to request her parents' permission to make a try for the border. I sat, waiting on a moped for Srey on the side of the road in Pragnov so that she could speak openly with her mother. I had accompanied Srey when she crossed the river to her parents' house. Of the 2 parents, her mother was likely the main decision maker. Young girls at that time did not say much about a relationship. In Cambodian culture, so much was left unspoken. In general, mothers made decisions for their daughters. If her mother had not allowed it, there was no chance Srey would be leaving with me. When Srey finally crossed the river and returned to where I waited, she told me her mother had given her permission. Her mother had wished her luck, had given her a gold necklace with a pendant of the Buddha. I was elated, but not really that surprised because by the time I knew in my heart her mother believed in me. Over the past months, working beside them, I come to know the whole family through the way Srey and her parents interacted with me. Srey got in the back of the borrowed moped, and we drove back to Phnom Penh. That day, in the days of joy, I went to my aunt So Kim and told her of my plan. Kerry, on Sunday, November 18, 1979, the day we chose to leave for the border, all the medical staff was scheduled to visit those lines, a high school that was Khmer Rouge have transformed into a torture center. I forged a patient discharge letter for use by Space, stating that she was released from the January 7th hospital and was to return home to Swai Po in the western province of Battambang. I have access to the hospital form, so it wasn't that difficult to generate the letter. This was not the first time I forged a letter. I did this once when I was in the killing field to get myself being admitted to the hospital in an attempt to get closer to the hospital kitchen. There is an old Khmer saying, it means do not forsake the crooked road, never walk the straight road. But back then, choosing to walk the crooked road saved my life. On the letter, I used my sister name, Sang instead of Stray. I signed it with the letter K, represent my friend name, Koyu, who had left Phnom Penh a few weeks earlier. I chose an explanation date that was week after our actual departure, just in case anything unexpected delayed us. There wasn't much for Spray and I to do in preparation. We have so few belongings. The night before we were to leave, I said goodbye to Aunt Kim. She wished me good luck and said would pray for me to have a safe trip. Finding out that my mother's sister was still alive and been a blessing to me, I found her and stayed with her for at least 2 months. And now I decided to leave the country. The truth of this saddened me, but truth to her Buddhist nature and love for me, Aunt Sok Kim understood my reasoning. She herself wasn't
sure it was a good idea for me to begin working with this new government. She cautioned me about taking job too soon. She too just felt sad that we would no longer be together. My departure was difficult for both of us at what must have been a great personal cost of her. She provided Stray and me with a new bicycle for our journey. Some of the clothes she had that Taylor was made for me were still new and have been never been worn. I given these to a Thu a few days early. According to the hospital discharge letter, I forged Stray and I were supposedly returning to a hometown in Battambang, so carrying new clothes wouldn't really fit with the story we were prepared to tell. The night before our departure, I couldn't sleep much. I haven't told anyone else of our plan. No one at the share house knew that I planned to leave, not even my partner, Dr. Strain. I kept thinking about how unpredictable and dangerous a journey we were about to take. We have no money. Our only material asset was the gold necklace with the Buddha pendant Stray mother had given her. Before I knew it, morning had broken. Stray and I awoke early. I arranged for Owen to meet us at our workplace, the Chinese hospital. It was within walking distance, about 2 blocks from the house. I didn't want to meet at the house because I guard my plan closely. I didn't want anyone to know I was leaving. By 5 a.m., Stray and I reached the stoplight at the intersection. Standing next to Owen was Tarzan, the Pakistani-born watch repairman, the same godfather Arab I followed West Mamili after escaping the killing field. To my great surprise, it was Tarzan who was to accompany us and the boy Owen. I soon learned that from Tarzan that months before, when we were part on Highway 5, he had continued on his journey to Thailand. He managed to reach Thailand, but was ordered to return to Cambodia by the Thai authority. He had to make his way back through the mountain Dong Reg, a trail that would eventually claim thousands alive from sickness and starvation, as well as from violent deaths in minefield. Hearing that made me so glad I hadn't gone with him then. But the situation was different now. I already heard there were refugee camps along the border, and a few of them were supplied by the United Nations High Commissioner for Refugees, UNHCR. I thought there was a good possibility I could make it through a refugee camp in Thailand, and if I could, then I could stay on the border and join a revolutionary group that was working on seizing our country back from Vietnam. I could join the force there as a medical staffer and could contribute to the country, especially if I were working with Pro Tadat as a surgeon. It was time for us to depart from Thailand on 2 bicycles, just the 4 of us straight, myself, Tarzan, and the young boy, Owen. We stared out at the Highway 5. The border with Thailand lay more than 250 miles away. The new bicycle my aunt provided us have a metal frame with a seat mount over the rear tires. Stray took her place on the rear seat and we left Phnom Penh under a clear sky. 4 of us on 2 bikes. Off we went. The weather was warm. The hospital letter I forged was tucked in my pocket. We pedaled off with nothing but the clothes we were wearing, an extra set of clothes for each of us in a bag. The kama, the traditional Khmer scarf, and the necklace Stray mother had given her. That was how Stray and I started life together in Cambodia in 1670. A song by Joanne Bay was a very popular 500 miles. I used to listen to it. Not a shirt on my back, not a penny on my name. It was so true that day, not a penny to my name, but the decision was final. I had no hesitation. It was Sunday, November 18, 1979. Owen had traveled Highway 5 a number of times, so he knew places we could stop at rest and where we could sleep along the road. He had come prepared with his right pot
and pot and rice. He said our goal should be a pedal 100 kilometers a day with the idea of riding at a city each day before dark. Our plan was to travel only in the daytime, starting at dawn. We start pedaling, riding our bicycle parallel to the river, the Lesap, the ribbon of the Mocho water to our right. The first 40 kilometers of pedaling was especially painful for me. I have never ridden a bicycle very far. My body ached and my leg kept cramping more than once. I had to ask Chhay to release me, but she was just too small. She couldn't do it. From time to time, we encountered a checkpoint on the highway. Soldier manning them didn't interrogate us at all. They simply asked us where we were headed. Our own had been through this so many times in the past. He usually respond for all of us. I didn't even have to make use of my hospital letter since we all appeared to be what we in fact were traveling from the city to the countryside. Our final destination was Kampong Chang'an, about 56 miles from the Phnom Penh. Kampong Chang'an meant riverbank cooking pot. This town was well known for its terracotta water urn, cooking pot, and portable stove, the kind with 3 legs to support the pot and extensional bed for firewood. It was difficult pedaling in the area of Kampong Chang'an too, as the road turned steeply uphill for a long stretch that seemed even longer when pedaling with a person on the back. I never pedaled a bicycle this far in my life. Though I recovered from starvation, my leg muscle was still not that strong. Thankfully, Tasan, grandfather Arab, was willing and able to help. When I ran out the strength, he offered the pedal for me, and Owen would carry Chhay. I owe much to Tasan and Owen for allowing me to rest when I got fatigued. Thank you. អូខេសូមអរគុណច្រើនក្រុមអានភាសាខ្មែរនិងភាសាអង់គ្លេសខ្ញុំអានជក់ចិត្តពេកដោយសារមើលទៅអត្ថន័យគេហៅថាស្នេហាបង្កប់ទៅដោយការតស៊ូយ៉ាងស្វិតស្វាញដល់គេថាគ្រប់រសជាតិអញ្ចឹងទៅអានប៊ីហួសដោយសារលោកវិជ្ជបណ្ឌិតគាត់ខត់តន់ណាព្រោះជក់ចិត្តពេកបាទអញ្ចឹងសូមអញ្ជើញក្រុមអ្នកអានយើងមានសំណួរអីអាចសួរជាភាសាអង់គ្លេសក៏បានជាភាសាខ្មែរក៏បានបាទសូមអញ្ជើញលោកគ្រូ Derrick បាទលោកគ្រូបិទសំឡេងសិនកំពុងស្ដាប់ព្រោះនឹង500 mile ហើយណាខ្ញុំមានសំណួរដែរសំណួរនេះចាប់ទៅលើនៅ page 161លោកគ្រូដែលមិត្តរួមថ្នាក់ប្រហែលអ្នកហ្នឹងសថ្ងៃហ្នឹងគាត់នៅដែរតើលោកគ្រូបាទខយូដេតនៅរស់ងងងាំសុងឈ្មោះគាត់មកកន្លែងនេះគាត់ដូរទៅតាំងសុងវិញលោកដុកទ័រយ៉ាហ្នឹងងងងាំសុងបាទនៅរស់ដែរហើយប៉ុន្តែដោយស្ដាយបុលតារាដែលត្រូវជាប្រពន្ធរបស់ដេកគាត់ស្លាប់បន្ទាប់ពីបង្កើតកូនហើយនៅស្រុកបារាំងបាទស្ដាយមិត្តភក្តិមួយហ្នឹងគាត់ស្លាប់ប៉ុន្តែប្អូនរបស់បុលតារាឈ្មោះគុណនៅរស់នៅចូលសប្តាហ៍ដែរនៅបារាំងបាទហើយដេកសប្តាហ៍ជា pharmacist ជាខាងផ្លាំបាទចូលនៅរស់បាទសិតនៅដល់ថ្ងៃដែរណានៅអញ្ចឹងលោកគ្រូដែរបានទៅជួបគ្នាឬក៏តាកតងតាម telephone ដែរអត់នៅតាកតងគ្នាទាំងអស់អញ្ចឹងតែជាសេពតំទៅតាកតងគ្នាពីរឿងឆាប៉ាយើងអូអញ្ចឹងភាសាមែនទេអូទៅតាកតងគ្នាទាំងអស់អត់មានបាត់គ្នាទេភាសាមែនទេរំលឹកពីរឿងតេតៈនឹងមកដូចជាជួនកាលគឺរឿងនោះដូចជាជឿចត់ផងក៏ប៉ុន្តែដល់បានជួបជុំគ្នាមួយយ៉ាងដែរណាហើយដូចខ្ញុំនិយាយចឹងខ្ញុំមិនណែនៅឃើញខ្ញុំមកជួបតាសានវិញទេស្រាប់តែទីចាញ់ពីនោះមកចូលអូននោះតាសានមកដែរឈីតទៀតនេះបានអស់ចាហ្នឹងអូខេលោកគ្រូអរគុណលពូចង់ជម្រាបសួរលពូឲ្យយើងលម្អិតជាងមុនតិចតកតងការធ្វើដំណើរដោយមធ្យោបាយកង់
ទៅលើចម្ងាយផ្លូវ400 គីឡូម៉ែត្រពីរាជធានីភ្នំពេញទៅកាន់ទល់ដែនថៃតើលោកពូជួបឧបសគ្គអីខ្លះនៅការធ្វើដំណើរក្រៅពីគាត់ថាមានការឈឺចាប់ទៅលើសាច់ដុំពិបាកក្នុងការធាក់អីជាដើមហ្នឹងតើក្រៅពីហ្នឹងមានឧបសគ្គអីដែលគាត់ថាលោកពូ it is វាជាឧបសគ្គមួយដ៏ធំបានន័យថាវាបើសិនយើងមិនឆ្លងកាត់ឧបសគ្គហ្នឹងទេយើងមិនអាចទៅដល់គោលដៅបានលោកពូបាទអត់មានទេសូមឆ្លើយតបគឺថាពេលខ្ញុំចេញមកអត់មានទេទី1គឺថាដោយសារខ្ញុំមានអូនដែលនាំមកជាមួយខ្ញុំព្រោះអូននឹងធ្លាប់ចេញចូលតាមនឹងគេអ្នករត់ពន្ធសូគេចេញចូលច្រើនដងហើយសូគេស្គាល់កន្លែងគេទាំងអស់ហើយពេលខ្ញុំទៅហ្នឹងពេលកន្លែងគេឆែកម្ដងគឺថាអូនវាអ្នកទៅតាក់តងជាមួយហ្នឹងហើយមិនទាំងឲ្យលុយឲ្យអីគេផងព្រោះយើងអត់មានលុយអត់មានអីទេគ្រាន់តែគេចេះអាណិតឲ្យយើងទៅហើយខ្ញុំអត់ដែលបានប្រើលិខិតដែលខ្ញុំខ្លាយនឹងទេពីព្រោះអត់មានអ្នកណាឆែកអត់មានអ្នកឆែកហើយអីដូចខ្ញុំជំរាបអញ្ចឹងយើងទៅតែពេលថ្ងៃទេហើយទៅដល់កន្លែងពេលយប់គឺថាដល់កន្លែងសម្រាប់ហើយអូនហ្នឹងវាស្គាល់កន្លែងនាំយើងទៅសម្រាប់កន្លែងសម្រាប់ខ្ទមនៅខាងមុខតាមផ្លូវបើយើងជិះតាមផ្លូវជាតិលេខ5នឹងស្រាប់សម្បូរណាខ្ទមដែលគេលក់អីវ៉ាន់ទូតែងដល់ពេលយប់គេបាត់ហើយភាគច្រើនម្ចាស់ផ្ទះគេនៅពីក្រោយហ្នឹងហើយយើងដេកនៅក្នុងខ្ទមហ្នឹងមានស្អីមានបាត់បង់មានខូចអីរបស់គេសូគេចេះអាណិតអាសូរឲ្យយើងដេកដែរប៉ុន្តែខ្ញុំអត់មានទេខ្ញុំភ័យជាងគេត្រង់ថាពេលចិត្តទៅដល់ព្រំប្រទល់មិននឹងជាយ៉ាងម៉េចពួកខ្ញុំឮថាពេលកាលណាយើងចិត្តទៅដល់ព្រំប្រទល់គឺមានទាហានដែលវៀតណាមនៅយាមអង្ការមិនទាន់ទៅដល់ហ្នឹងគឺថាភ័យត្រង់ហ្នឹងឯងភ័យតែពេលទៅដល់ហ្នឹងប៉ុន្តែខ្ញុំចេះវៀតណាមបន្តិចបន្តួចដែរនឹកសង្ឃឹមថាពេលហ្នឹងប្រហែលជាអាចឆ្លើយដោះសាររួចតែប៉ុន្តែបើឧបសគ្គវិញអត់មានសោះបាទសូមមួយទៀតមុននឹងបកគលជូន Kerry ឬក៏លោកគ្រូវិទ្យខ្ញុំតាមដានណារឿងជីវិតជាស្នេហានឹងតែម្ដងលោកពូការពេលយើងអាន chapter មុនហ្នឹងជំពូកមុនហ្នឹងលោកពូដោយសារមានគេថាចាប់ដើមមានពន្លកស្នេហ៍ជាមួយគេហៅថាអ្នកមីងឈ្មោះស្រីបាទតាមពិតឈ្មោះគាត់ឈ្មោះស្រីកុំឲ្យអ្នកអានយល់ការច្រឡំថាស្រីអីគឺឈ្មោះតួអង្គស្រីហ្នឹងគឺឈ្មោះស្រីតែម្ដងបាទហើយអ្វីដែលខ្ញុំអង្កេតយកចិត្តទុកដាក់យ៉ាងដិតដល់ហ្នឹងឃើញលោកពូដោយសារគេហៅថាពន្លកស្នេហាហ្នឹងបានជំរុញទឹកចិត្តលោកពូខ្លាំងមែនទែនខ្ញុំអានអ្វីដែលជំពូកន្លងមករែកទឹកកុំថាឡើយរែកទឹកច្រាំងខ្ពស់ប្រមិចប៉ុណ្ណាក៏ដោយខំរែកដល់ពេញពីងបាទដាក់ពេញពីងឲ្យក្រុមគ្រួសារអ្នកមីងស្រីដែលជាបច្ចុប្បន្នជាគ្រួសាររបស់លោកពូហើយអ្វីដែលមកដល់ជំពូកនេះទៀតធ្វើឲ្យខ្ញុំអានប៊ីហួសទៀតដោយសារសន្ទុះនៃសេចក្តីស្រឡាញ់ពន្លកស្នេហ៍កាន់តែគេហៅថាវិញតបាញ់ចូលគ្នាបេះដូងគេថាមូលមាញ់ចូលគ្នាជាមួយណាគេថាពេលហ្នឹងតបាញ់ចូលគ្នាជាមួយហ្នឹងហើយធ្វើឲ្យលោកពូមានកម្លាំងចិត្តធាក់កង់រហូតទៅដល់ដី400 គីឡូម៉ែត្របើយើងនិយាយឥឡូវវិញគឺបំបីឯកតកម្មតែម្ដងតើលោកពូតើសេចក្តីស្នេហាសេចក្តីស្រឡាញ់សេចក្តីអាណិតអាសូរហ្នឹងជំរុញទឹកចិត្តលោកពូឲ្យកាន់តែបានន័យថាពេលខ្លះមិនដឹងហត់ឬក៏មិនដឹងបំភ្លេចនៅការឈឺចាប់អីហ្នឹងមែនទេព្រោះអីខ្ញុំក៏ធ្លាប់ឆ្លងកាត់នៅសេចក្តីស្នេហាហ្នឹងដែរព្រោះអីពេលខ្លះតាលុយស្រឡាញ់គេឲ្យធ្វើអីក៏ធ្វើដែរហើយអ្វីសំខាន់បើមិនបានឃើញដំបូងផ្ទះគេតិចមិនអស់ចិត្តអានេះគាត់ណានិយាយត្រួសតើបញ្ហាសេចក្តីស្នេហារបស់លោកពូជាមួយអ្នកមីងពេលហ្នឹងដោយសារគេហៅថាជាការចាប់ដើមដំបូងផងធ្វើឲ្យមានសន្ទុះចិត្តកាន់តែខ្លាំងក្លាថែមមួយទៀតក្រៅពីដែលមានចេតនាចង់ទៅហ្នឹងធ្វើឲ្យលោកពូមានទឹកចិត្តកាន់តែខ្លាំងថែមមួយទៀតបើសិនអត់មានសេចក្តីស្នេហាខ្ញុំជឿថាប្រហែលជាលោកពូមិនអាចទៅធាក់កង់រហូតទៅដល់ដី400 គីឡូម៉ែត្រទេអានេះបើសិនខ្ញុំការយល់ឃើញរបស់ខ្ញុំអញ្ចឹងចង់ឲ្យលោកពូជួយបកស្រាយបញ្ជាក់បន្ថែមម្លែងតិចលោកពូសូមអញ្ជើញបាទដោយខ្ញុំជម្រាបក្នុងសភៅអញ្ចឹងគឺថាខ្ញុំបានបាត់បងប្អូនឪពុកម្ដាយអីទាំងអស់ហើយដល់ឥឡូវបានមកជួបស្រីដែលជាសង្សារខ្ញុំសែនរីករាយបាទសែនរីករាយដោយសារមានមនុស្សម្នាក់ដែលជាប់យើងដែលជួយមើលថែយើងពួកខ្ញុំបាននៅរស់នៅម្នាក់ឯងគាត់
បន្ទាប់ពីចាញ់ពីបន្ទាប់ពីនៅក្នុងប្រព័ន្ធបានតែមួយឆ្នាំកន្លះទេបាទឬម្នាក់ឯងរហូតឥឡូវมันមានគ្នា2នាក់សែនសប្បាយប៉ុន្តែបញ្ហាមួយទៀតដែលខ្ញុំជឿថាខ្ញុំអាចធ្វើដំណើរដល់400គីឡូបានពីព្រោះខ្ញុំនៅចាំតាខ្ញុំដែលគាត់បញ្ជាក់ថាគាត់ដើរពីកពតមកដល់ភ្នំពេញចម្ងាយប្រហែល90ម៉ាイលហើយជួបវងតម្រៃហើយខ្ញុំនឹកថាអូមិនដែលមានអាណាដើរបានដល់ម្លឹងទេមកដល់មកចំពោះខ្ញុំវិញខ្ញុំដើរបានដល់124ម៉ាイលហើយពីពោធិ៍សាត់ត្រឡប់ទៅភ្នំពេញហើយជិះកង់ត្រឡប់ទៅវិញជិត300ម៉ាイលបាទជិត300ម៉ាイលត្រឡប់ទៅវិញតែខ្ញុំជឿថានេះមកពីការតស៊ូរបស់ខ្ញុំដែលខ្ញុំបានរស់នៅក្នុងប៉ុលពតវាបង្រៀនខ្ញុំឲ្យចេះតស៊ូខ្ញុំជឿថាខ្ញុំទទួលបានមេរៀនមួយគឺថាយើងអាចទៅយឺតប៉ុន្តែទីបំផុតយើងអាចទៅដល់គោលដៅដូចតែគេទៀតដែរ so បានន័យថាកត្តាវាមានពីរទី1ដោយស្ដីស្រឡាញ់ទៅលើប្រពន្ធខ្ញុំហើយទី2គឺថាដោយសារខ្ញុំធ្លាប់រស់នៅក្នុងប្រព័ន្ធដែលបង្រៀនខ្ញុំឲ្យចេះតស៊ូបាទសូមអរគុណចាស់លោកពូបាទលោកពូព្យាយាមពវៀងដល់ហើយបាទចុះសូមចេញលោកវិទជាមួយ Kerry ចាំមើលថ្ងៃណាសម្ភាសន៍អ្នកមីងម្ដងអូមកនេះគាត់ Go with Kerry, please. Your floor is yours. Right, Kerry. Okay. Did you ever thought of leaving a letter at your old house in case you were still thinking that your youngest sister Samang was still alive? Oh no, I did not. But when I come out to the state, I did advertise in the newspapers at that time to search for her. At that time, we don't have any internet or anything at all. But we post on that. And later on, actually, there's a call. I received a call from someone from Cambodia and said that my Samang still alive and currently in Paris. And I have a family member, Gong, actually live in Paris. So I asked him to go over there to meet the person and see if we can find some money. And when he got there, he told me that it's just a lie. So there's nobody that name in that address that was given. So I've been searching for her, but through the newspaper. And now, of course, through the Facebook, but it's too long already, 40 plus years. I doubt that. Yeah. Wow. Okay. Once you get to the Thai border, doctor, what was the first thought, and how do you see yourself become where you are right now? What's your first thought, and how you determined to be a doctor? Actually, when I got to 007, I was disappointed. I was very disappointed because when I heard that sound like a very organized front that tried to fight back for the country to chase away the Vietnam government. But then when I was there, the camp was sort of unorganized, and I look at all the people there was not like they're not going to that camp to support that group. They go there to just buy stuff in Thailand, bring back to Svai Sisapon. So I was disappointed. And then I heard that Poksara have hired the guy that was a friend of my uncle. He was so high up that I will not have a chance to meet him because he's a very in a high rank officer there. And I heard that he's changed a little bit, that he's no longer like he's military, real military now. So I was afraid to look for him. But then I was so lucky that later on I found a few friends and ended up leaving for Khawidang, which is the official camp. And inside Thailand, that where my dream was start to come true. Yeah, especially
when I saw now, when I got to Kaohsiung, I don't know if you remember or not. If you walk from the front all the way down on each side, they're all hospital ward. And I walk from one ward to another ward, and my goal is to looking for anything related to America. And I found this one that say American Ward 1, American Refugee Committee. That was the last one on my right side. And that where I went in there and volunteered to work as a worker there, which later on I met a doctor there that helped me to come to Hawaii. Very awesome. Yeah, I was there in the 80s. That's when I first got hurt. And around that, I think I was in the pediatric where they make prosthetic. I remember a lot of fake leg and stuff. Yes. Yeah, I was so young. I think it was like 5 or 6 years old at that time. Yeah, I left Kaohsiung in 1980. Okay, that's when I did almost at the end of 1980. Yes. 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 Yes, Dr. Derrick. Ôi đó mình tên là lời chúc dân nhằm miền sầm nô to tiếp bị pro hình nè chấm riêng chập aram nhằm đập Ukraine á chấm riêng này là bấy là cô nè. Bom ôn nhưng đã chấm riêng đang nghe 500 mile. Nhằm đạp hơi chấm non nhằm flap đạp là cô. Nhằm chui chết ra chấm riêng ấy nhằm chui chết sừng quạt. It's amazing. Old là old đi mà. Very old. Và it's old đi. ដែលខ្ញុំចាប់អារម្មណ៍កន្លែងចម្រៀងហ្នឹងខ្ញុំនឹកឃើញរឿងដែលកើតពីចំនួនស្រុកចិននេះនៅធានអានមិន Square អូយ៉ាតាមនឹងដែលស្លាប់បាទមានអាតេសមានរថក្រោះអីហ្នឹងគេដាក់ចម្រៀងហ្នឹងហើយណែលោកគ្រូចាំទេអត់ដល់គេដាក់ចម្រៀងហ្នឹង500 mile បាទប៉ុន្តែបត់ហ្នឹងវាយូរហើយខ្ញុំជឿជាក់ប៉ុន្តែខ្ញុំចង់មានសំណួរមួយចង់សួរហ្នឹងពាក្យប៉ុន្តែលោកគ្រូចាប់អារម្មណ៍រឿងហ្នឹងដោយសារពាក្យប៉ុណ្្នឹងអារម្មណ៍ដូចជាជនភៀសខ្លួនឬទៅតាមការយ៉ាងម៉េចដែលខ្ញុំអត់ចង់ដឹងចឹងថាខ្ញុំចាប់អារម្មណ៍ខ្ញុំពេលហ្នឹងគឺថាខ្ញុំក្រមែនតើធ្វើដំណើរនេះគឺថាគ្មានស្អីសោះហ្មងគឺថាសឹងតែគ្មានអាវពាក់ព្រោះយើងមានតែ2កាផ្លេទេមកកាផ្លេដាក់នៅក្នុងអាសាក់កដោមកកាផ្លេពាក់ខ្លួនយើងព្រោះយើងអត់ចង់ដាក់ច្រើនព្រោះខ្លាចគេចាប់គេដឹងថាយើងមកពីណាទៅណាហើយយើងចង់ប្រាប់គេថាយើងចេញពីពេទ្យទៅភូមិយើងវិញសូអត់ហ៊ានធ្វើអីច្រើនទេហើយម្យ៉ាងទៀតនៅខ្ញុំអត់មានលុយអីសោះ and that song was like no money to my name it was just like crazy ខ្ញុំចម្រៀងពីដើម so បាទមានអត្ថន័យទូលំទូលាយណាបាត់ហ្នឹងប៉ុន្តែខ្ញុំគិតថាចង់ដឹងថាតើលោកគ្រូប្រើនៅក្នុងទាញហ្នឹងបាត់ហ្នឹងចូលក្នុងសាច់រឿងហ្នឹងវាដូចជាក្នុងជនភៀសខ្លួនដែលកំសត់ហើយគ្មានទីកន្លែងពឹងផ្អែកទៅណាបានដូចជាសាច់រឿងទៀតដែលនៅក្នុងចម្រៀងនោះណាខ្ញុំមានកំណត់ថា you know ដូចថាពាក្យខ្លះគេថាកាលណាយើងមិនចាប់ a train man you don't catch that train you might be sorry so ខ្ញុំ feel like hopefully I make the right decision by leaving you know this is it I have to get out so បាទលោកពូខ្ញុំមានអរគុណលោកពូ Derrick ដែលបានសួរមិញឥឡូវខ្ញុំចង់សួរលោកពូបន្ថែមមួយសំណួរទៀតអ្វីដែលយើងបានអានតាំងពីដើមហូហែមកដល់ជំពូកទី9នេះខ្ញុំមានការកត់សម្គាល់ទៅលើការអបិយជំនឿឬក៏ការគ្រប់ប្រតិបត្តិបន់ស្រន់ក្នុងនៃសាសនាជាពិសេសក្នុងពុទ្ធសាសនាអ្វីដែលយើងបានអានកន្លងមកហ្នឹងលោកពូមានពេលខ្លះគេហៅថាមានការខកចិត្តជាមួយនឹងគេហៅថាបើសិនជាមានព្រះដែលតាមថែរក្សាយើងមែនឬក៏យើងជាអ្នកគ្រប់ប្រតិបត្តិយ៉ាងខ្ជាប់ខ្ជួនទៅលើសាសនាប៉ុន្តែហេតុអីបានជាព្រះមិនបានប្រទានពរមិនបានផ្ដល់នៅប្រពរជូនយើង
នៅក្នុងដំណាក់កាលដ៏លំបាកហើយអ្វីដែលគួរឲ្យតក់ស្លុតគួរឲ្យរន្ធត់គួរឲ្យសង្វេគនោះទៀតគឺក្នុងចំណោម24នាក់នៃសមាជិកគ្រួសាររបស់លោកពូនឹងនៅសល់តែលោកពូម្នាក់ឯងខ្ញុំចង់សួរលោកពូ2ចំណុចទៅលើតកតងទៅលើបញ្ហាជំនឿទៅលើសាសនានេះតើទោះបីជាលោកពូមានអារម្មណ៍អញ្ចឹងគិតអញ្ចឹងតើលោកពូពេលដែលមកដំណាក់កាលពីដំណាក់ទៅមកដំណាក់កាលមកជំហាននៃទៅមកជំហាននៃជីវិតហ្នឹងលោកពូនៅតែបន្តការបន់ស្រន់ដើម្បីសុំឲ្យព្រះប្រទានពរព្រះផ្ដល់ពរឬក៏ផ្ដល់នៅតាមការថែរក្សាលោកពូជាប្រចាំឬក៏លោកពូមិនបានគិតគូរលើបញ្ហាហ្នឹងសំណួរទី1ចំណុចទី2ចង់សួរថាចុះស្ថានភាពពេលដែលលោកពូបានរួចចាក់ចេញពីរបបបល្ល័ង្កពូជសាសន៍រហូតទៅដល់បានទៅដល់ទល់ដែនថៃហើយចេញពីថៃរហូតដល់អាមេរិកមកដល់សហរដ្ឋអាមេរិកបច្ចុប្បន្នហ្នឹងតើលោកពូមានការយល់ឃើញយ៉ាងម៉េចវិញតកតងទៅលើការគ្រប់ប្រតិបត្តិទៅលើសាសនាជាពិសេសពុទ្ធសាសនាបាទសូមជម្រាបលោកពូបាទដោយខ្ញុំជំរាបហើយថាប្រជាជនខ្មែរយើងជាពីដើមមកជាទម្លាប់របស់យើងគឺថាជឿក្នុងការបន់ស្រន់ពេលយើងឡើងផ្ទះថ្មីយើងបន់ស្រន់ពេលយើងទៅប្រឡងសូមបន់ស្រន់ទៅប្រឡងជាប់ពេលយើងរៀបការសូមឲ្យយើងមានសុភមង្គលទាំងអស់គ្នាហើយដូច្នេះគឺថាខ្ញុំបានបង្រៀនពីរឿងសាសនានេះតាមរយៈជាពិសេសជីតាខ្ញុំហើយជីដូនខ្ញុំបាត់ជាពិសេសជីតាខ្ញុំគាត់នេះដូចថាគោរពពុទ្ធសាសនាមែនទែនប៉ុន្តែពេលខ្ញុំរស់នៅក្នុងសង្គមបដិវត្តគឺថាខ្ញុំអត់មានជំនឿទៅលើការបន់ស្រន់ពេលនោះបន្ទាប់ពីកូនខ្ញុំស្លាប់កូនវិមលស្លាប់ខ្ញុំលែងមានជំនឿពីព្រោះពេលនោះអ្នកដែលស្លាប់នៅជិតខ្ញុំក៏ច្រើនគ្នាដែរហើយនេះជាមួយនឹងតាខ្ញុំនិយាយខ្ញុំក៏គាត់ស្លាប់ទៀតគឺថាគាត់ធ្វើបន់អត់ដែលធ្វើបាបហើយដើរពេលបើគាត់ទៅក្រៅម្ដងគាត់ទិញចាប់លែងដើម្បីឲ្យដោះរួចពីកម្មពៀប៉ុន្តែគាត់នៅតែជៀសមិនផុតហើយជាពិសេសមនុស្សរាប់លានអ្នកនៅពេលនោះក៏ជៀសមិនផុតដូច្នេះបានន័យថាវាធ្វើខ្ញុំលែងមានជំនឿទៅលើនោះប៉ុន្តែដល់ពេលខ្ញុំធ្វើដំណើរពីភ្នំពេញរហូតទៅដល់ព្រំប្រទល់ដែនពីភ្នំពេញទៅគឺថាអត់មានជំនឿអត់មានភ័យភិតអត់មានរឿងអីទាំងអស់គឺថាព្រោះមិនតន់ចេញទៅដល់ព្រំដែនអត់មានភ័យព្រោះទី1ខ្ញុំចេះខ្មែរទី2ខ្ញុំមិនស្លាប់ទេធ្វើការអីក៏មិនស្លាប់ដែរសូមអត់មានខ្វល់ពីរឿងហ្នឹងប៉ុន្តែដល់ពេលទៅដល់ចិត្តព្រំប្រទល់ដែនដែលគេសម្រេចចិត្តឲ្យយើងចូលទៅ07 recommend ឲ្យចូល07ក្នុងពេលហ្នឹងបានខ្ញុំចាប់ដើមបន់ស្រន់សូមឲ្យម្ដាយពួកខ្ញុំជួយខ្ញុំឲ្យបានឲ្យមានជោគជ័យក្នុងការធ្វើដំណើរហ្នឹងបាទso ឥឡូវនេះខ្ញុំចាប់ដើមជឿទៅតាមនឹងវិញហើយព្រោះឥឡូវខ្ញុំជឿថាទេវតាលោកមានភ្នែកឲ្យខ្ញុំបានមកជួបជាមួយភរិយាខ្ញុំហើយសប្តាហ៍ថ្ងៃបានកូន3ដែលប្រកបទៅដោយកន្លងធម៌ខ្ញុំមានជំនឿចឹងវិញបាទសូមអរគុណលោកពូច្រើនបាទឥឡូវយើងដល់ជុំទី2មុនយើងបញ្ចប់អូខេពីណាមានអីត្រូវសួរយើងសួរឲ្យបាទមុនយើងបញ្ចប់កម្មវិធីយើងសម្រាប់ថ្ងៃនេះបាទអូខេ Rick Chhay ខ្ញុំអត់មាន Okay, Viith, please. Yes, okay, thank you. My question is this regarding the belief. I felt like you have an angel and that guy at Tasan. And I felt like if in life, if a person is meant to be around you, no matter what situation it is, it's always find way to come and be a part of your life. So I think Tasan is the guy for you. And also I want to know whatever happened to Tasan and also whatever happened to your Mrs. Chhay mother. You ever went back to see her again? Actually her parents later on we sponsored them to come to United States. So both parents
live in Eureka right now in Arcata, which is close to Oregon border. So they have the donut shop that my aunt, my wife Ann live in Eureka, and an uncle live there. So they actually want me to come and take over the donut shop at that time. If I come to California, but I ended up going to Hawaii. Wow. So then we sponsor of a parent-in-law, my parent-in-law to come in, and when they come in, they will go to Eureka and take over the donut shop. So I was lucky not going there. Otherwise, I would be a donut shop. Not too bad. Not a donut shop owner. Yeah. So they did that. Bà. They're doing well. Yeah, they're doing well. បាទអញ្ចឹងដូចជាអយហើយលពូមានចំណុចអីជាចុងក្រោយសូមអញ្ជើញលពូបាទ I have nothing, but maybe this probably just translating what I said earlier. I said that when I was told my grandfather that he can walk a 90 mile from Kampot to Phnom Penh in search for opportunity, I thought no one can walk that far. But leaving the killing field for good, and I walk about 140 miles, 24 miles back into the city. And I learned one thing. Some people will say that I never thought that I can walk 124 miles. But by that time, I knew because I can do it because I live in the Pol Pot era that taught me so much, particularly perseverance. And it's a good learning thing. The learning from this is that what I learned is that I may not be fast, but if you give me time, I might reach my goal. So I think this should be applied to everyone. If you set up your goal and either slowly or fast, up to you, your speed. But if you do it, you will finally will meet the goal. បាទអរគុណលោកពូចឹងបានលោកពូជាអាសាសួរខ្ញុំសង្ហាហត់ទេប៉ុន្តែយូរទៅចង់សមបាទព្រោះអីព្រោះអីលោកពូឥឡូវលោកពូបានបកស្រាយបន្ថែមបាទយូរអ្វីដែលយើងធ្វើយូរទៅវាចង់សមទៅយើងចង់គេថាកាន់តែមានសន្ទុះទៅមុខទៀតទៅលោកពូបាទប៉ុន្តែគាត់អត់ថាយើងត្រូវថែទាំសុខភាពដែរយើងមិនធ្វើអីទៅតាមនេះពេកទេកាលណាយើងបាក់កម្លាំងក៏យើងក៏មិនសូវស្រួលដែរបាទតែគាត់ថា step by step បាទ step by step បាទបាទ Yes. Okay. I just want to say that all the viewers out there get your starving season book because remember if you don't know your history, there's no future. So know your history and know your future. Because very important. This book is taught us about being a persistent person and always, no matter how hard your life is, always have hope. Because hope is the number one thing that is bring your desire. Whatever your heart desire, you become what you want to be. So this book is not only know about your history, which is my history, but yet it taught you about living. So thank you, Doctor. Very beautiful book. Thank you. បាទសូមអរគុណក្រុមអ្នកអាន Kerry លោកគ្រូ Viith លោកគ្រូ Derrick សូមអរគុណលោកពូដែលតែងតែចូលរួមក្នុងកម្មវិធីរបស់យើងហើយសូមអរគុណចំពោះប្រិយមិត្តដែលតាមដានកម្មវិធីរបស់យើងអញ្ចឹងមកដល់ពេលនេះយើងទៅដល់ជំពូកទី9នៅឡើយទេហើយយើងនឹងបន្តនៅជំពូកទី9ពាក់កណ្ដាលទៀតនៅសប្តាហ៍ក្រោយអញ្ចឹងសូមចូលរួមតាមដានទាំងអស់គ្នាហើយសូមជូនពរឲ្យមានសុខភាពល្អសុខភាពអង្គក្នុងគ្រប់គ្រួសារហើយ stay safe សូមឲ្យមានសុខភាពទាំងអស់គ្នាបាទជួបគ្នានៅពេលក្រោយបាទជម្រាបលាបាទបាទ លាបាទ ទាំងអស់គ្នា